បាទថ្ងៃនេះខ្ញុំនឹងប្រាប់បងប្អូនពីរបៀបទាញសំឡេងបែបកំប្លែងបែបសើចទៅពេលដែលយើងយកភ្ជាប់ទៅជាមួយវីដេអូគឺមានភាពរស់រវើកធ្វើឲ្យអ្នកមើលហើយស្ដាប់ទៅពេញចិត្ត។ OK ដំបូងចូល YouTube ចូល YouTube យើងមក YouTube យើងវាយពាក្យថា comedy បាទ comedy sound comedy sound មកបាទហ្នឹងក៏ដែរបងប្អូនបាទឬក៏យើងដាក់ចូលមកទៅគឺ no copyright កុំឲ្យជាប់ copyright ពេលយើងយកចូលវីដេអូបាទគឺមានច្រើនមែនទែនបងប្អូនអញ្ចឹងបងប្អូនរើសមួយណាដែលយើងគិតថាអូវាពេញចិត្តណាបាទមានច្រើនអញ្ចឹងឧទាហរណ៍ខ្ញុំមើលមួយដែលអ្វីដែលពេញនិយមជាងគេយើងមើលខាងលើគេសិនអានេះច្រើន2006ណាចុចសិនបាទអានេះសាក់នេះមួយមកបាទ no copyright បាក់។